បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់មកកាន់បណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទថ្ងៃនេះ Channel Server នាំមកជូននៅព័ត៌មានថ្មីមួយទៀតបាទលោកពូទីនទទួលជួបមេដឹកនាំប៉ាឡេស្ទីនក្រោយបានជួបនាយករដ្ឋមន្ត្រីអ៊ីស្រាអែលបាទនៅថ្ងៃសៅរ៍ទី14កក្កដានេះប្រធានាធិបតីរុស្ស៊ីលោកវ៉ាឌីមៀរពូទីនបានទទួលជួបថ្នាក់ដឹកនាំប៉ាឡេស្ទីនលោកមូហាម៉េតអាបាសនៅទីក្រុងមូស្គូលគឺជំនួបដែលធ្វើឡើងក្រោយពីលោកពូទីនបានជួបនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកបេនជាមីនណេតាយ៉ាហ៊ូបាន2ថ្ងៃតែប៉ុណ្ណោះតាមការជួបគ្នានេះគឺធ្វើឲ្យគេមើលឃើញថារុស្ស៊ីរបស់លោកពូទីនទំនងជាចង់រួមចំណែកលុកដៃសម្រោះសម្រួលទំនាក់ទំនាស់រវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនខណៈដែលប៉ាឡេស្ទីនលែងទទួលស្គាល់អាមេរិករបស់លោកដូណាល់ត្រាំទៀតហើយខ្ញុំមានក្តីសប្បាយរីករាយជម្រាបដំណឹងថាខ្ញុំអាចប្រស័យតកតងនឹងថ្នាក់ដឹកនាំប្រទេសពីរដែលស្រុកជិតខាងនឹងគ្នានៅក្នុងតំបន់ខ្ញុំយល់ច្បាស់ថាស្ថានភាពក្នុងតំបន់នេះវាមិនងាយស្រួលទេតែខ្ញុំចង់ប្រាប់ថាខ្ញុំបានឆ្លៀតយកឱកាសនៃការប្រកួតកីឡាបាល់ទាត់ពិភពលោកនៅរុស្ស៊ីដើម្បីអញ្ជើញថ្នាក់ដឹកនាំទាំងនោះមកមូស្គូលនេះគឺជាសេចក្តីថ្លែងការណ៍របស់លោកប្រធានាធិបតីរុស្ស៊ីវ៉ាឌីមៀរពូទីនដែលចេញផ្សាយពីវិមានក្រេមឡាំងបាទពីចំណែករបស់ថ្នាក់ដឹកនាំប៉ាឡេស្ទីនលោកមូហាម៉េតអាបាសបានសម្ដែងក្តីបារម្ភយ៉ាងខ្លាំងប្រាប់សារព័ត៌មានរុស្ស៊ីថាលោកព្រួយយកតែមែនទែនពីគម្រោងដាក់អាណានិគមទឹកដីរបស់អ៊ីស្រាអែលទៅលើទឹកដីដែលកំពុងកាន់កាប់ដោយប៉ាឡេស្ទីនហើយលោកអាបាសចាប់ទុកថារឿងនេះជាបញ្ហាដ៏ធំសម្រាប់អាញាធរប៉ាឡេស្ទីនបន្ថែមពីនេះប្រមុខដឹកនាំអាញាធរប៉ាឡេស្ទីនក៏បានថ្កោលទោសអាមេរិកជាថ្មីម្ដងទៀតដែលអាមេរិកបានលើកស្ថានទូតរបស់ខ្លួនទៅទីតាំងនៅរដ្ឋធានីមួយនៅទីក្រុងបាទនៅក្នុងប្រទេសប៉ាឡេស្ទីនទង្វើជាឯកតោភាគីរបស់ប្រទេសអាមេរិកនេះគឺបង្កជាការទម្លោះឈ្លោះទាស់គ្នាសម្បើរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនរហូតមានបាតុកម្មហិង្សានិងការបាញ់ប្រហារទម្លាក់មនុស្សតាមបណ្ដាព្រំដែនពិសេសគឺនៅតំបន់ហ្គាហ្សាតែម្ដងបាទគួររំលឹកជូនដែរថាកាលពីថ្ងៃពុធគឺ2ថ្ងៃនិមន្តលោកពូទីនជួបនឹងលោកអាបាសប្រមុខរដ្ឋរុស្ស៊ីបានជួបជាមួយនឹងលោកនាយករដ្ឋមន្ត្រីអ៊ីស្រាអែលដើម្បីនិយាយគ្នាពីស្ថានភាពវិបត្តិនៅក្នុងប្រទេសស៊ីរីហើយក៏ជជែកគ្នាដែរពីទំនាក់ទំនងដ៏តានតឹងរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនអ្នកវិភាគស្ថានភាពអន្តរជាតិបានមើលឃើញថារុស្ស៊ីចង់ដើរតួដោះស្រាយចំនួនក្នុងតំបន់នេះដឹកថាភាគីប៉ាឡេស្ទីនលែងស្ដាប់អាមេរិកលោកដូណាល់ត្រាំទៀតហើយតែយ៉ាងណាក៏ដោយនៅក្នុងពេលនេះដែរលោកពូទីនបានជួបជាមួយនឹងលោកអាបាសនៅមូស្គូលនៅតំបន់ហ្គាហ្សាវិញការវាយប្រហារថ្មីមួយទៀតបានកើតឡើងនៅរសៀលថ្ងៃទី14ផងដែរការប្រយុទ្ធគ្នានេះបានធ្វើឲ្យប្រជាជនប៉ាឡេស្ទីន2នាក់ស្លាប់ហើយជាង200នាក់ទៀតរងរបួសចំណែកឯខាងអ៊ីស្រាអែលវិញក៏មានទាហានម្នាក់បានរងរបួសផងដែរបាទព័ត៌មាននេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្នេះបាទបានសូមជួយ Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តនិងព័ត៌មានថ្មីៗបន្តជុំវិញពិភពលោកបាទសូមអរគុណសូមជម្រាបលា